សួងធនធានទឹកថាកម្ពុជាចាប់ពីថ្ងៃទី11ដល់ថ្ងៃទី17មេសាចាប់កម្ដៅឡើងខ្ពស់ចាប់ពី34ទៅដល់40អង្សាសេក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងនាព្រឹកថ្ងៃទី11មេសានេះថារលកកម្ដៅនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីថ្ងៃទី11រហូតដល់ថ្ងៃទី17មេសានឹងហក់ឡើងខ្ពស់ចាប់ពី34ទៅដល់40អង្សាសេក្រសួងបានលើកឡើងនៅក្នុងសេចក្តីជូនដំណឹងមួយរបស់ខ្លួនថានៅតំបន់វាលទំនាបសីតុណ្ហភាពអតិបរមាមានពី37ទៅដល់40អង្សាសេអាចមានភ្លៀងកក់ខែលាយឡំនឹងកូររន្ទះនិងខ្យល់កន្ត្រាក់នៅឯខេត្តបាត់ដំបងចាប៉ៃលិនបន្ទាយមានជ័យនិងឧត្តរមានជ័យចំណែកឯតំបន់សមុទ្រមានសីតុណ្ហភាពអតិបរមាពី34ទៅដល់37អង្សាសេចារីឯនៅតំបន់ខ្ពង់រាបវិញមានសីតុណ្ហភាពអតិបរមាពី36ទៅដល់39អង្សាសេចាអាចមានភ្លៀងកក់ខែនៅឯខេត្តមណ្ឌលគិរីជាមួយគ្នាក្រសួងធនធានទឹកនិងឧតុនិយមក៏បានអំពាវនាវផងដែរឲ្យប្រជាពលរដ្ឋចាំមានការប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ពេលមេឃរកកលចង់ភ្លៀង